Hai chia bisa ke kanyerit kan mau kanyerit đi ai ta cái bằng ho cái thác kla này chết thế đấy tự nhiên kla này chết chứ mà ra trôn của mình từ bao kanyerit à trôn của mình tăng pi của mình tăng pi na tận lúc tul co cái na ô longពេលនឹងទៅទំនប់ទូលកងមែនហើយខូចឈ្មោះទំនប់ទូលកងកន្លងឈ្មោះខំច្រើននេះកញ្ញរិទ្ធគឺថាគេអង្គុយចឹងទៅគេបង្ហោះគេថាមេនៅចិត្តខ្លានៅចិត្តអីចឹងទៅខ្ញុំនិយាយរឿងមួយរឿងបរិជាកាលពីដើមបរិជាមួយព្រះអង្គចង់ដឹងថាតើនៅក្នុងក្រុមមន្ត្រីរបស់ព្រះអង្គមានមនុស្សប្រមាណអ្នកខ្លាចប្រពន្ធមនុស្សប្រមាណអ្នកអត់ខ្លាចប្រពន្ធពេលដែលព្រះអង្គយាងទៅអញ្ចឹងទៅដូចថាកំសាន្តសប្បាយណាទៅប្រជុំគ្នាឥឡូវអស់លោកមន្ត្រីទាំងឡាយមើលអ្នកណាខ្លះខ្លាចប្រពន្ធឲ្យទៅឈរមកខាងមន្ត្រីមួយក៏ទៅមន្ត្រីទី2ក៏ទៅមន្ត្រីទី3ក៏ទៅរហូតដល់មន្ត្រីមិនដឹងប្រមាណសិបនៅសល់មន្ត្រីមួយគឺអត់ទៅណាគេបងដល់អត់ទៅណាព្រះរាជាទ្រង់ព្រះតម្រិះថាអូយ៉ាងហើយណាស់ក៏មានមន្ត្រីម្នាក់អត់ខ្លាចប្រពន្ធក្រៅពីនោះខ្លាចប្រពន្ធទាំងអស់ខ្លាចប្រពន្ធទាំងអស់អញ្ចឹងព្រះរាជាព្រះអង្គក៏សួរទៅមានបន្ទូលទៅកាន់មន្ត្រីម្នាក់នឹងថាតើលោកមិនខ្លាចប្រពន្ធទេអីស្រាប់តែមន្ត្រីនោះឆ្លើយត្រឡប់មកវិញថាប្រពន្ធទូលបង្គំបានប្រាប់ផ្ទះមកថាបើគេឲ្យឈរតំណាគឺឈរតំណាចឹងនេះគឺជារឿងនិទានក៏ប៉ុន្តែយើងឃើញថាមនុស្ស100គឺខ្លាចប្រពន្ធទាំង100តែមានមួយថាអត់ខ្លាចទេដល់ទៅពេលសួរមែនតើខ្លាចជាងប្រ99សូម្បីតែព្រះមហាក្សត្រព្រះអង្គថាឯងបានតែខ្លាចទៅខាងណោះចឹងទៅស្មានព្រះអង្គស្មានតែអូក្នុងចំណោមប៉ុណ្ណឹងមានម្នាក់អត់មែនខ្លាចទេដល់ទៅសួរទៅថាប្រពន្ធទូលគុំប្រាប់ទៅផ្ទះមកថាគេឲ្យឈរតំណាឈរតំណឹងខ្លាចប្រពន្ធនៅផ្ទះនោះជាងខ្លាចមកជាងខ្លាចព្រះរាជាប៉ុន្តែមនុស្សប្រុសរបស់យើងនេះខ្លាចប្រពន្ធតែនេះទេតែនៅខាងក្រៅចឹងទេធ្វើជាខ្លាចប្រពន្ធនោះទៅដល់ផ្ទះហ្នឹងជួនកាលហ្នឹងគឺហិង្សាដាក់ប្រពន្ធក៏មានដែរអាហ្នឹងក៏មាន